ខាត់ខ្លួនជនជាតិវៀតណាម17នាក់ក្នុងប្រតិបត្តិការចែកចាយអគារ MSK នៅទួលទំពូងពាក់ព័ន្ធករណី Online Scam កម្លាំងជំនាញនៃគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញបានខាត់ខ្លួនជនជាតិវៀតណាម17នាក់ក្នុងប្រតិបត្តិការចែកចាយអគារ MSK ស្ថិតនៅក្នុងសង្កាត់ទួលទំពូងទី1បន្ទាប់ពីមានការសង្ស័យថាលបលួចប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាប្រតិបត្តិការបង្ក្រាបនេះធ្វើឡើងនៅថ្ងៃទី30ខែមីនាឆ្នាំ2026ក្រោមការបញ្ជាផ្ទាល់ពីឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញនិងឯកឧត្តមឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញមានការចូលរួមពីអាជ្ញាធរខណ្ឌចំការមននិងដោយមានការសម្របសម្រួលនីតិវិធីពីលោកសេងរិទ្ធីព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញក្រុមការងារបានពិនិត្យឃើញភាពមិនប្រក្រតីនៅជាន់ទី7និងជាន់ទី10ដោយបានឃាត់ខ្លួនមនុស្សសរុបចំនួន17នាក់ស្រី2នាក់ជនជាតិវៀតណាមដែលក្នុងនោះមាន7នាក់ពុំមានលិខិតឆ្លងដែនជាប់ខ្លួនឡើយជាលទ្ធផលសមត្ថកិច្ចរកឃើញវត្ថុតាងដែលពាក់ព័ន្ធនឹងសកម្មភាពឆបោកតាមប្រព័ន្ធបច្ចេកវិទ្យារួមមាន monitor ចំនួន30គ្រឿងទូរស័ព្ទដៃចំនួន73គ្រឿង Computer All in One ចំនួន6គ្រឿងនិង CPU ចំនួន27គ្រឿងសមត្ថកិច្ចជំនាញបានឲ្យដឹងថាក្រុមនេះបានធ្វើសកម្មភាពលួងលោមស្នេហាមានគោលដៅច្បាស់លាស់ក្នុងការចម្រិតទាបប្រាក់ឬគំរាមកំហែងដោយប្រើប្រាស់វីដេអូអាសអាភាសដែលលួចថតបានផ្ញើទៅឲ្យក្រុមគ្រួសារឬកន្លែងការងាររបស់ជនរងគ្រោះដើម្បីបង្ខូចកេរ្តិ៍ឈ្មោះប្រសិនបើមិនធ្វើតាមការទាមទាររបស់ពួកគេបច្ចុប្បន្នមនុស្សទាំង17នាក់រួមទាំងវត្ថុតាងទាំងអស់ត្រូវបានប្រកល់ជូនស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីបន្តការសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់លេខាធិការដ្ឋានគណៈកម្មការចំពោះកិច្ចប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាហៅថាកបឆបសូមជម្រាបថាយុទ្ធនាការបោសសម្អាត Online Scam នៅទូទាំងប្រទេសគិតចាប់ពីឆ្នាំ2025រហូតដល់សប្តាហ៍ទី2ខែមីនាឆ្នាំ2026សមត្ថកិច្ចនិងអាជ្ញាធររាជធានីខេត្តបានបង្ក្រាបនិងបិទខ្ទប់សៀលទីតាំងសរុបចំនួន236កន្លែងក្នុងនោះមានទីតាំងកាស៊ីណូ91កន្លែងនិងប្រភេទបូរីវីឡាខុនដូលំនៅដ្ឋានចំនួន145កន្លែងតាមរបាយការណ៍របស់ក្រសួងយុតិធម៌ក្នុងរយៈពេល8ខែចុងក្រោយនេះតុលាការកម្ពុជាបានអនុវត្តនីតិវិធីផ្លូវច្បាប់លើសំណុំរឿងពាក់ព័ន្ធនឹងការឆបោកតាមអនឡាញសរុបចំនួន79សំណុំរឿងដោយផ្ដន្ទាទោសមេខ្លោងនិងបពុចំនួន697នាក់មានច្រើនសញ្ជាតិរួមទាំងសំណុំរឿងធំៗដូចជា Gen Z និងលីគួងជាដើមអាជ្ញាធរក៏សម្គាល់ថាមានក្រុមមេខ្លោងនិងអ្នកពាក់ព័ន្ធប្រមាណជាង220000នាក់បានគេចខ្លួនចេញពីកម្ពុជាទាំងតាមផ្លូវអាកាសនិងផ្លូវគោក